នាងខ្ញុំសូមអនុញ្ញាតចាប់ផ្ដើមកម្មវិធីនាងខ្ញុំសូមជម្រាបសួរអាយដាមអស់លោកស្រីនាងកញ្ញាភ្ញៀវកិត្តិយសបងប្អូននិស្សិតជាទីគោរពរាប់អានទាំងអស់នាងខ្ញុំសូមគោរពថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះវត្តមានដ៏ថ្លៃថ្លារបស់ភ្ញៀវកិត្តិយសទាំងអស់ក្នុងថ្ងៃនេះសារមន្ទីរជាតិមានកិត្តិយសរៀបចំបឋកថាអនឡាញស្ដីអំពីសមុច្ចាយវាយនភ័ណ្ឌសារមន្ទីរជាតិមុនឆ្នាំ1975តើបានសារឋានបានផ្ដល់ព័ត៌មានអ្វីខ្លះអំពីសមុច្ចាយទាំងនេះដោយលោកស្រីបណ្ឌិត Magali An Berthon ប្រវត្តិវិទូផ្នែកវិញ្ញាណភ័ណ្ឌនៅមជ្ឈមណ្ឌលស្រាវជ្រាវវិញ្ញាណភ័ណ្ឌនៃសាកលវិទ្យាល័យកូពេនហាប្រទេសដាណឺម៉ាកដោយអ្នកទាំងអស់គ្នាជ្រាបរួចមកហើយក្នុងឆ្នាំ1918ដែលមានលោកសុខុលយេជាអ្នកអភិរក្សដំបូងគេនៅសារមន្ទីរជាតិលោកបានប្រមូលទិញសមុច្ចាយវិញ្ញាណភ័ណ្ឌមករក្សាទុកនៅសារមន្ទីរជាតិហើយការងារនេះក៏បានបន្តរហូតដល់ឆ្នាំ1960ដែលស្ថិតក្នុងការគ្រប់គ្រងរបស់លោកស្រី Magali ជីតូសមុច្ចាយវិញ្ញាណភ័ណ្ឌកើនឡើងជាលំដាប់រហូតដល់ចំនួន415វត្ថុក្នុងនោះដែលមានសម្លៀកបំពាក់ល្ខោនរបាំរបស់ប្រើប្រាស់ក្នុងកិច្ចពិធីជាដើមជាការពិតសារមន្ទីរបានបិទទ្វារក្នុងសម័យខ្មែរក្រហមនិងបានបើកទ្វារដំណើរការឡើងវិញក្នុងទសវត្សរ៍ឆ្នាំ1980រហូតដល់ឆ្នាំ1994ក្រុមការងាររៀបចំចុះបញ្ជីសមុច្ចាយវិញ្ញាណភ័ណ្ឌបានចំនួន74វត្ថុប៉ុណ្ណោះហេតុនេះនាងខ្ញុំសូមជូនវេទិកានេះទៅលោកស្រីបណ្ឌិត Magali An Berthon ប្រវត្តិវិទូផ្នែកវិញ្ញាណភ័ណ្ឌនៅមជ្ឈមណ្ឌលស្រាវជ្រាវវិញ្ញាណភ័ណ្ឌនៃសាកលវិទ្យាល័យកូពេនហាកប្រទេសដាណឺម៉ាកនឹងទាញចំណាប់អារម្មណ៍អស់លោកស្រីនិងបងប្អូននិស្សិតផ្ដោតលើជំនាញសមុច្ចាយវិញ្ញាណភ័ណ្ឌជាកេរមរតកវប្បធម៌និងជាចំណេះជំនាញដែលមិនអាចកាត់ថ្លៃបាននេះនាងខ្ញុំសូមបញ្ជាក់ផងដែរថាបឋកថាអនឡាញនេះមានបកប្រែពីភាសាអង់គ្លេសមកជាភាសាខ្មែរដោយលោកឆាយវិសុទ្ធប្រធាននាយកដ្ឋានសារមន្ទីរនាងខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះលោកប្រធានចា Good evening in a very warm greeting from the National Museum of Cambodia, distinguished ladies and gentlemen, each and every one of you. Welcome to the National Museum of Cambodia. Today, we have an honor to conduct an online talk titled The Textile Collection at the National Museum before 1975, What We Can Learn from the Archive by Dr. Magali An Berthon, the Textile Historian Center for Textile Research, University of Copenhagen, Denmark. My name is Magali An, the MC for the talk. On behalf of the National Museum of Cambodia, I would like to extend our appreciations for your presence today. This talk presents a research project currently taking place at the National Museum, which examines the formation of the museum textile collection since 1918. As you know, French museum founder Sokrolye acquired the first textile object in 1918 through the input of successive French conservators until Magali Chito in the 1960s. The collection grew to a total of 415 pieces, a number including textile, theater, and dance costume elements and ritual objects. It is unclear if any acquisition took place under Cambodian director Jia Thaiseng and Lee Wong by the time of the museum reopening in 1980. And upon the first inventory of the remaining textile in 1994, only 33 textiles, 35 of them dance and theater accessories and costumes, and 3 magical ritual objects were found. Through the meticulous assessment of archive material, achieved materials, especially all inventories and cataloging system under the Sokrolye and Bosolye classifications. This study aimed to reconstruct the original textile collections at the National Museum to emphasize the significance of the objects as artistic and cultural heritage
and repositories of textile skill and knowledge. Without further ado, let us start our program by welcome Dr. Magali An Berthon. Berthon is a Textile Historian Center for Textile Research, University of Copenhagen, Denmark. So her research hard work result. As you know, we have our translator, the talk from English language to Khmer language. I would like to thank you, Mr. Chavisot, the director of the National Museum, for your valuable help. Please, thank you so much, and please, doctors. Yeah. That's okay. So, Magali An Berthon, and I will start presenting my screen and presentation for today. Okay, I think it's going to work. Yes, it's working, I think. I think so. I don't know if they have the full screen. A little bit late. Okay, so today, yes, my presentation is the textile collection at the National Museum before 1975 and what we can learn from the archives. And as our host was explaining, this talk presents a research project that is taking place at the National Museum and examines the formation of the museum textile collection. This research is a part of the project called Text Khmer Rouge, which is a Horizon 2020 European Union funded project at the Center for Textile Research at the University of Copenhagen, for which I'm grateful for. And so my research outlines the collection's trajectory through the 20th century, exploring the textile acquisition during the French protectorate to the early 1970s, the effects of the museum closure during the years of dictatorship in the late 1970s, and the losses in the collection in the aftermath of the conflict in the 1980s. ការសិក្សាស្រាវជ្រាវរបស់លោកស្រី Magali គឺបច្ចុប្បន្ននេះបានផ្ដោតទៅលើសកម្មភាពនៅសារមន្ទីរជាតិកម្ពុជាហើយលោកស្រីកំពុងធ្វើការពិនិត្យទៅលើព័ត៌មានមួយចំនួនទាក់ទងនឹងសកម្មភាពវិញ្ញាណភ័ណ្ឌនៅសារមន្ទីរជាតិតែម្ដងហើយការសិក្សាស្រាវជ្រាវនេះគឺជាផ្នែកមួយនៃការសិក្សាស្រាវជ្រាវពីវិញ្ញាណភ័ណ្ឌក្នុងសម័យខ្មែរក្រហមដែលមានការផ្ដើមសិក្សានឹងនៅ Horizon 2ដោយ Marie Copier ជាគម្រោងដែលបានសិក្សានៅឆ្នាំ 2020 ហើយការសិក្សានឹងគឺចេញអំពីវិទ្យាស្ថានមជ្ឈមណ្ឌលស្រាវជ្រាវនៃវិញ្ញាណភ័ណ្ឌរបស់សាកលវិទ្យាល័យ Copenhagen ការសិក្សាស្រាវជ្រាវនេះគឺមានបំណងក្នុងការបង្ហាញអំពីតម្រុយនៃសក្ខីរបស់សារមន្ទីរដែលមាននៅក្នុងសតវត្សទី20ហើយដើម្បីស្វែងរកអំពីមូលដ្ឋាននៃការប្រមូលចូលនៅក្នុងសកម្មភាពសារមន្ទីរនឹងតែម្ដងក្នុងសម័យបារាំងដោយចាប់ផ្ដើមតាំងឆ្នាំបារាំងអាណានិគមហើយជាពិសេសយើងពិនិត្យទៅលើការប្រមូលចូលនៅក្នុងទសវត្ស70ផងដែរហើយការសិក្សានឹងក៏បានជាយាមពិនិត្យទៅលើស្ថានភាពនៃសកម្មភាពដែលបានសន្ទុះស្ថានភាពសកម្មភាពដែលបានរិះសាទុកនៅក្នុងសារមន្ទីរជាតិនៅឆ្នាំ1970ក៏ដូចជាក្នុងឆ្នាំដែលខ្មែរក្រហមកាន់កាប់ស្រុកយើងនឹងតែម្ដងហើយបន្ទាប់មកលោកស្រីក៏នឹងពិភាក្សាពិនិត្យមើលទៅលើការបាត់បង់នៃសកម្មភាពវិជ្ជាភ័ណ្ឌនេះក្រោយការបែករបស់ខ្មែរក្រហមនេះជាពិសេសនៅទសវត្សរ៍ឆ្នាំ1980ជាពេលដែលយើងមានសង្គ្រាមស៊ីវិលនៅក្នុងស្រុកនោះបាទ So to start just a little bit with history, obviously you are here with the museum history that to find out that the National Museum was founded, originally named Musée Albert Sarraut, after the then Governor General of Indochina under the French Protectorate.
The idea of the museum started in 1917, but the building was actually inaugurated in 1920 in Phnom Penh, right here. So it was founded by the French educator Georges Grolier. He was a French artist, architect, and educator, and he was commissioned by Albert Sarraut to organize a training program in the arts for Cambodian people. And so he transformed some of the Royal Palace workshops into a school, and in combination with a museum. So he first founded the School of Cambodian Arts to promote Cambodian crafts. And you can see a photo of him here on the left of him in his office in 1926. And among those workshops that he founded at the school, one of them was the silk weaving workshop. And you have a photo on the right. And this workshop was training only women and about 20 young women in the 1920s. Mr. Magali, some ជំរាបជូននៅសារៈបាននៃប្រវត្តិរបស់សារមន្ទីរបន្តិចកាលពីដើមឡើយយើងមានឈ្មោះទៅតាមឈ្មោះរបស់លោក Albert Sarraut ដែលជាទេសាភិបាលនៅឥណ្ឌូចិនតែម្ដងអញ្ចឹងឈ្មោះសារមន្ទីររបស់យើងគឺ Albert Sarraut ដើមឡើយហើយអាគារនឹងបានធ្វើការសម្ពោធនៅក្នុងឆ្នាំ 1920 នៅវិទ្យាល័យភ្នំពេញតែម្ដងលោក Jacques Grolier ដែលបានកើតនៅក្នុងស្រុកខ្មែរហ្នឹងហើយបានទៅបន្តការសិក្សានៅស្រុកបារាំងហើយលោកបានកើតនៅឆ្នាំ 1887 និងទទួលមរណភាពនៅឆ្នាំ 1945 លោកគឺជាវិចិត្រករជនជាតិបារាំងជាស្ថាបត្យករក៏ដូចជាអ្នកដែលបានដាក់ទុកដើមក្នុងការបណ្ដុះបណ្ដាលរៀបចំកម្មវិធីសិល្បៈនៅក្នុងស្រុកខ្មែរយើងនឹងដែរហើយលោកបានផ្លាស់ប្ដូរទីតាំងនៃរោងជាងរបស់ព្រះបរមរាជវាំងដើម្បីប្រែក្លាយទៅជាសាលារៀនមួយដែលលើកកម្ពស់ចំពោះវិស័យសិប្បកម្មរបស់ខ្មែរយើងដោយផ្សារភ្ជាប់ជាមួយនឹងសារមន្ទីរទន្ទឹមនឹងហ្នឹងលោក Jacques Grolier ក៏បានបង្កើតសាលាមួយដែលមាន6រោងជាងរួមទាំងតម្បាញសូត្ររោងជាងតម្បាញសូត្រនិងបណ្ដុះបណ្ដាលទៅដល់ស្ត្រីវ័យក្មេងរបស់កម្ពុជាដែលមានអាយុខ្ទង់ណែ20ឆ្នាំពីហ្នឹងនៅក្នុងអំឡុងទសវត្សរ៍ឆ្នាំ 1920 And so the interest in textiles was pretty important from the beginning. The National Museum and the School of Cambodian Arts, those were places where textiles were already quite important as early as the foundation of the museum. So in the 1920s, some Hol Ikat textiles, for those who don't know, and Hol Pidan textiles became very popular in France, actually, in tourists also, and in French, in the metropole in France. And you can see here on the top left image, it's a black and white photo of the Hol Pidan, but this was actually photographed and shown in Vogue magazine in 1927, which shows how popular these were for the French people in the metropole during the protectorate, the French protectorate. And in 1924, Grolier also founded what we call in French the Corporation Cambodienne, meaning the Cambodian corporations. And this was basically a group of 200 craftspeople who would produce crafts objects for the export market. And those would be sold through the Service des Arts, Service of the Arts. And you can see a photo on the right hand, on the right side of the shop of the Service des Arts. And if you look, it's a bit hard to see, but there are some textiles on the left, in the left shelf, on the left side. So textiles were produced extensively to be sold to France, sorry. About 3,000 sampot were ordered in the 1920s. From the information that I got, it doesn't seem like some of those textiles ended up in the museum collection. I think the museum acquired textiles from other
routes and other trade and salesmen merchants. Okay ដោយតែលោកស្រីបានលើកពីខាងលើនេះបង្ហាញថាវិញ្ញាណភ័ណ្ឌគឺជាផ្នែកមួយសំខាន់របស់កម្ពុជាហើយដូច្នេះនៅក្នុងអំឡុងទសវត្សរ៍ឆ្នាំ 1920 ហ្នឹងសម្ពុតហូលឬក៏ដាននឹងបានคล้ายទៅជាវត្ថុដែលមានតម្លៃមានទីផ្សារសម្រាប់ជនជាតិបារាំងរហូតដល់មានទស្សនាវដ្តី Virgo Magazine នៅក្នុងឆ្នាំ 1927 បានផ្សព្វផ្សាយអំពីការងារអំពីវិញ្ញាណភ័ណ្ឌរបស់កម្ពុជាយើងហ្នឹងនៅក្នុងឆ្នាំ 1924 លោកចောက်ពូយេលោកបានបង្កើតជា cooperation មានន័យថាបណ្ដាញរបស់កម្ពុជាតាក់ទងជាមួយនឹងរឿងសិប្បកម្មខ្មែរណាដែលមានគ្នាប្រហែលជា 200 នាក់ដើម្បីធ្វើការផលិតនិងនាំចេញនៅវិញ្ញាណភ័ណ្ឌនឹងទៅផ្សារទីផ្សារដែលទឹកក្នុងការគ្រប់គ្រងរបស់បារាំងហ្នឹងហើយក្រោមគម្រោងមួយដែលលោកហៅថា Le Service de Art មានន័យថាផ្ដល់សេវាទៅលើផ្នែកសិប្បកម្មបន្តជាលទ្ធផលដូចយើងបានឃើញនៅក្នុង slide នឹងខាងលើហើយខាងលើហ្នឹងគឺបង្ហាញអំពីទម្រង់នៃវិញ្ញាណភ័ណ្ឌបាច់លម្អអីផ្សេងៗដែលគេបានរៀបចំសម្រាប់ធ្វើការនាំចេញទៅហ្នឹងជាលទ្ធផលដែលទទួលបានក្រោយពីការរៀបចំធ្វើជាសហព័ន្ធអីក្រុមការងារចងក្រងបណ្ដាញអស់នឹងហើយយើងបាននាំចេញសូត្រនឹងជាង3សម្ពុតសូត្រនឹងជាង 3000 សម្ពុតសូត្រដែលមានការបញ្ជាទិញនៅរវាងឆ្នាំ 1921 ដល់ឆ្នាំ 1925 ហើយសំខាន់គឺលក់ទៅកាន់ទីផ្សារទេសចរជាពិសេសគឺនាំចេញទៅអឺរ៉ុបនិងតែផ្ទាល់នៅខណៈហ្នឹងដែរយើងបានឃើញថាវិញ្ញាណភ័ណ្ឌហ្នឹងគឺសំខាន់ខ្លាំងណាស់សម្រាប់សារមន្ទីរខ្លួនឯងផ្ទាល់ហ្នឹងបានមានគោលការណ៍ក្នុងការទិញចូលផងដែរនៅសម្រាប់ជាសមុជ័យដែលស្ថិតនៅក្រោមការគ្រប់គ្រងរបស់លោកគ្រូយេខ្លួនឯងនេះបញ្ជាក់ថាមិនមែនមានន័យថាលោកគ្រូយេហ្នឹងគាត់បង្កើតរបស់ហ្នឹងហើយគាត់ទិញខ្លួនឯងហ្នឹងក៏មិនមែនទេមានន័យថាគាត់បានព្យាយាមទិញរបស់ហ្នឹងពីខាងក្រុមគោលដៅផ្សេងទៀតមិនមែនតែជាអ្នកនៅក្រុមអ្នក200ហ្នឹងទេសូមបញ្ជាក់កន្លែងហ្នឹងផងដែរហើយតាមរយៈផុសតាងនៃឯកសារចូលកំណត់ត្រាចូលផ្សេងតាក់ទងជាមួយនឹងវិញ្ញាណភ័ណ្ឌនៅក្នុងសារមន្ទីរជាតិនេះយើងឃើញថាមានចំនួនច្រើនដែលក្រុមការគ្រប់គ្រងរបស់គាត់ហ្នឹងហើយវិញ្ញាណភ័ណ្ឌហ្នឹងបាន Okay the textile Okay អញ្ចឹងទេវាតាមរយៈrecord មានន័យថាឯកសារទាំងអស់ដែលបានបង្ហាញហ្នឹងមានន័យថាការនាំចេញវិញ្ញាណភ័ណ្ឌហ្នឹងដូចខ្ញុំបានបញ្ជាក់ពីខាងលើតាមរយៈ Service of Art ហ្នឹងមានការនាំចេញច្រើនតាមរយៈសាលាបណ្ដុះបណ្ដាលនៅក្នុងស្រុកខ្មែរយើងហ្នឹង Yes and so I put together just this historical timeline of the history of the Cambodian National Museum and its history throughout the different phases, historical phases in the Cambodia's 20th century. And you can see at the top the big events that happened in the museum, the inauguration, the closing of the museum in 1975 under Democratic Cambodia, the reopening in 1979, several waves of renovation. And in the bottom line, you have all the different directors who worked at the museum. And you have at the end, Mr. Chefisak, who is with us today. Yes. Okay, នេះគឺជាគេហៅកាលប្រវត្តិមួយសង្ខេបចេញពីដើមទសវត្សរ៍ទី20មករហូតដល់ឆ្នាំ98ដែលបង្ហាញអំពីដំណាក់កាលផ្សេងៗនៃការវិវត្តរបស់ស្រុកខ្មែរយើងនេះតាំងពីជំនាន់បារាំងគ្រប់គ្រងស្រុកសង្គមរាស្ត្រនិយមរដ្ឋកម្ម
សាធារណរដ្ឋខ្មែរក្រហមហើយនឹងសម័យកុម្មុយនីសរហូតមកដល់ទទួលបានការបោះឆ្នោតអីឡើងវិញយើងឃើញមាននៅខាងលើហ្នឹងគឺបង្ហាញអំពីទាំងអស់ហ្នឹងហើយខាងក្រោមមានបង្ហាញអំពីឈ្មោះនៃមេដឹកនាំសំខាន់មួយចំនួននៅក្នុងសារមន្ទីរជាតិដែលចុងក្រោយហ្នឹងមានឈ្មោះខ្ញុំនៅក្រុមគេនឹងដែរ And in this timeline, it is more focused on the museum directors that you have on the left until 1975 or before 1975. And on the right, you have the information about how much involvement they had in the collection in terms of cataloging and inventory. The two Cambodian directors, Chai Tai-seng and Li Vu-ong, for now, at least, I'm not fully sure of how much cataloging and inventory they have done on the collection. But the ones who were quite active were the first one, Timouy Georges Gaulier, and then Jean Boisselier, second, and Madeleine Giteau also were quite active in that collection, inventory, and cataloging. Okay, ដូចក្នុងឯកសារតារាងសង្ខេបនឹងម្ដងទៀតនឹងបង្ហាញអំពីជំនួយដឹកនាំហើយនឹងកិច្ចការដែលពួកគាត់បានធ្វើជាពិសេសពាក់ព័ន្ធជាមួយនឹងការងារចុះបញ្ជីអីផ្សេងហើយគាត់បានព្យាយាមសម្លឹងមើលដែររកមើលតើមានឋានៈដឹកនាំណាខ្លះដែលគាត់មានសកម្មភាពផុសផុលក្នុងការធ្វើការចុះបញ្ជីសមច័យវិជ្ជាភ័ណ្ឌទាំងអស់នេះ ប៉ុន្តែតាមការសិក្សាស្រាវជ្រាវរបស់គាត់មកឃើញថាមានមនុស្ស 3 នាក់សកម្មទៅលើកិច្ចការហ្នឹងទី 1 គឺប្រកាសណាស់លោក Jean Gaulier ហើយទី 2 មានលោក Jean Boisselier ហើយចុងក្រោយគឺលោកស្រីកញ្ញា Madeleine Giteau ដែលគាត់ជួលថាអ្នកទាំង 3 ហ្នឹងមានសកម្មភាពផុសផុលទៅរឿងទាក់ទងជាមួយនឹងកិច្ចការចុះបញ្ជីហ្នឹង And now, if we look really at the collection, the textile collection in 1975, so, or at least by the 1960s, because we're not fully sure of what happens from 1970 to 1975. So textiles were catalogued under the category N, with the N letter. So N was for textiles and clothing, and there were about 415 objects in that collection in the late 1960s. And some of those were flat textiles, 317 objects, then dance theater, costume, accessories, and clothing, 66 objects, and then magical items or auspicious textiles and objects, protective objects, about 32 of them. I put together a chart in the back, in the bottom, that is just about flat textiles, so about the 317 textiles, just to show you the range of objects that were acquired before 1975. And there's a big, especially big focus on Sampot Hol, but a large range of textiles from Sampot Chorbap to Hol Pidan to also Cham textiles. ចឹងនេះគឺជាពន្ធជាតារាងសង្ខេបថ្មីព័ត៌មានសង្ខេបថ្មីមួយទៀតស្ដីពីវិញ្ញាណពន្ធនៅក្នុងសារមន្ទីរយើងហ្នឹងនៅក្នុងកាតាឡុកពីឆ្នាំ60យើងឃើញថាមាន415វត្ថុហ្នឹងដែលមានចុះបញ្ជីតាមដោយអក្សរ N ហើយគាត់បានពិនិត្យទៅមើលរឿងអស់ហ្នឹងដែរទាក់ទងជាមួយនឹងកិច្ចការទាំងអស់មុនឆ្នាំ1975ហ្នឹង លហើយក្នុង415នេះយើងបានឃើញគាត់ធ្វើការបែងចែកជាឆាតហ្នឹងជាបែងចែកជាតារាងហ្នឹងឃើញថាមានវិញ្ញាណពន្ធសុទ្ធសាធហ្នឹងចំនួន317ហើយជាវត្ថុដែលគេហៅថាទាក់ទងនឹងជំនឿណាជំនឿអីផ្សេងៗ magical item ហ្នឹងណាជំនឿយើងដូចជន់ដូចស្អីចឹងណាគាត់ថាមានរំអីហ្នឹងទៅវាមានប្រហែលជាខ្ទង់32អីដែរហើយទាក់ទងនឹងវិញ្ញាណពន្ធលបាំការសម្ដែងរឿងសម្ពុតសម្លៀកបំពាក់អីផ្សេងៗវាមានដូចជា60នឹងទុកនៅនឹងមើលអត់ឃើញណា60ហ៎66ណាអូខេ60ហ្នឹងហើយអញ្ចឹងទៅគាត់បានរៀបជាតារាងហ្នឹងដើម្បីឲ្យយើងងាយស្រួលមើលទន្ទឹមនឹងនោះគាត់ក៏បានដាក់លម្អិតនៅបញ្ជីនៃវិញ្ញាណពន្ធសមច័យវិញ្ញាណពន្ធដែលគាត់បានធ្វើឃើញ
មុនឆ្នាំ1975មាន6ដល់8ហ្នឹងអស់លោកស្ទើបងប្អូនទាំងអស់គ្នាឃើញហើយថាវាមានសម្ពុតហូលមានកន្សែងច្បាច់ក្បាច់មានហូលពីដានមានស្អីផ្លាក់ដាក់ចឹងមកជាសរុបមកវាឆ្លើយឆ្លងជាមួយនឹងតួលេខ400ជាងមុនឆ្នាំ1975 And you know, by 1975, with the Khmer Rouge, the rise of the Khmer Rouge, Phnom Penh was completely evacuated, and the National Museum was closed and abandoned until 1975. It reopened only in 1979, and most of the staff pre-1975 had died, so which means that it resulted in a significant loss of knowledge about the museum's history and objects. In 1985, the museum director at the time, Uk Sun Heng, started to inventory all of the museum remaining objects. And the first big inventory of textiles in that time started in 1994 and was completed in 1997. And from that inventory, the closest estimate that we have so far, because this is what I have also, is that there were only 73 flat textiles left, costume of dance and lakon dobam collection of 30 to 40 pieces, and 3 magical objects. បាទអញ្ចឹងទេក្នុង slide មួយនេះក៏ចង់សង្ខេបទាក់ទងជាមួយនឹងរឿងក្នុងឆ្នាំក្រោយដែលការចាប់ដើមរបស់សម័យខ្មែរក្រហមហ្នឹងភ្នំពេញយើងទាំងមូលហ្នឹងគឺថាមានការជំនះប្រជាជនទាំងស្រុងចេញពីរាជធានីភ្នំពេញយើងហ្នឹងហើយសារមន្ទីរជាតិក៏បានបិទទ្វារលែងដំណើរការរហូតដល់ឆ្នាំ1979សារមន្ទីរបានបើកឡើងវិញនៅថ្ងៃ13មេសាឆ្នាំ1979ដោយសកម្មចៃមួយចំនួនហ្នឹងមានការបោះបង់ចោលមិនមានអ្នកថែទាំទេហើយនៅក្នុងបុគ្គលិកដែលមុនឆ្នាំ1975ពីច្រើនគឺគាត់ទទួលមរណភាពហេតុដូច្នេះហើយទើបព័ត៌មានសំខាន់ឬចំណេះដឹងមួយចំនួនដែលទាក់ទងជាមួយនឹងប្រវត្តិរបស់សកម្មចៃទាំងអស់ហ្នឹងមិនមានបានបន្តឲ្យយើងដឹងទេរហូតមកដល់ឆ្នាំ1975នៅពេលដែលលោកអុកសុនហេងជាប្រធានរបស់សារមន្ទីរយើងហ្នឹងបានចាប់ដើមធ្វើការពិនិត្យនិងចុះបញ្ជីឡើងវិញនៅសមចៃដែលនៅសេសសល់មួយចំនួនហ្នឹងហើយសមចៃការចុះបញ្ជីលើកដំបូងតែទាក់ទងជាមួយនឹងវិញ្ញាណពន្ធនេះគឺក្រោយសម័យសង្គ្រាមអំពូគឺនៅក្នុងអំឡុងឆ្នាំ1994ហើយគាត់យល់ថានឹងបានបញ្ចប់សពគ្រប់នឹងការចុះបញ្ជីវិញ្ញាណពន្ធនៅឆ្នាំ1997ហើយជាលទ្ធផលហ្នឹងគឺយើងបានបង្ហាញថាវិញ្ញាណពន្ធទាំងអស់ដែលនៅពេញលេញហ្នឹងមាន73ហើយសម្លៀកបំពាក់ហ្នឹងដែលនៅសេសសល់ហ្នឹងមានប្រហែលពី30ទៅ40បំណែកទៅពីបំណែកទៅវាមិនពេញលេញល្អនោះទេហើយដែលភាគច្រើនបំណែកសេសសល់ទាំងអស់ហ្នឹងវាជាគ្រឿងលម្អរបស់ក្រុមរបាំខ្មែរមានខ្សែចង្កេះខ្សែកមជុលដោតនៅលើសក់ឬក៏ស្អីលម្អក្បាច់នៅលើផ្លិតអីចឹងទៅអញ្ចឹងទេដែលទាំងអស់ហ្នឹងគឺសុទ្ធតែជាសម្ភារបំពាក់ទាក់ទងជាមួយនឹងគ្រឿងល្ខោនណាមានអាវមានខោមានពោមានប្រទេសដែលទ្រាប់ស្មាអីនឹងដាក់ចឹងទៅនិយាយរួមសរុបមកវិញ្ញាណពន្ធដែលនៅសេសសល់ហ្នឹងគឺថាវាទាក់ទងនឹងរឿងរបាំបាទរបាំ So how do we materialize or visualize this loss? Because we talked about 415 in 1970 and then 73 plus 35 in 1994. So I made this graph so you can really visualize the proportion of missing objects, which is a lot, 304 so far, that in my estimates at least. So it's 2/3 of the textile collection. His Excellence Haptuk
He was the former deputy director in 2000s. In the 2000s, he formed the hypothesis that this collection had disappeared due to two main reasons. First, some environmental factors, because the museum was closed and objects were not taken care of. And then the second possibility is that maybe some objects were taken and stolen and sold abroad in the years following the museum reopening. And then we had that conversation with Visot about maybe that also some people took some textiles because life was difficult in the 1979, 1980s, and they maybe needed textiles for their own use. បើសិនមកយើងពិនិត្យទៅលើ slide នេះវាជាការសោកស្ដាយមួយធំមែនទែនក្រោយឆ្នាំ 1975 សម័យខ្មែរក្រហមនឹងហើយយើងពិនិត្យធ្វើការចុះបញ្ជីហោហែអីមកសម្រាប់គាត់ធ្វើការវិតម្លៃទៅតាមតួលេខដែលយើងនៅសេសសល់ព្រោះពីចុះបញ្ជី94នឹងមកយើងឃើញថាវិញ្ញាណភ័ណ្ឌសមច័យវិញ្ញាណភ័ណ្ឌនៅក្នុងសារមន្ទីរជាតិយើងគឺបាត់រហូតទៅដល់ 304 មានន័យថាវាស្មើនឹង 2/3 នៃសមច័យទាំងមូលយើងបានដឹង 400 ជាងឥឡូវយើងបាត់ស្មើ 2/3 បាត់ច្រើនមែនទែនម្ដងនៅសមច័យវិញ្ញាណភ័ណ្ឌអំពីសារមន្ទីរដូចយើងបានឃើញតួលេខនឹងស្រាប់ហើយក្រោយពីឃើញតួនឹងយើងមានការសិក្សាស្រាវជ្រាវដោយសួរនាំទៅអតីតប្រធានសារមន្ទីរអាយដាមហាប់ទូចដែលឥឡូវគាត់នៅក្រសួងយើងនេះគាត់បានបញ្យល់ថាមានហេតុផលពីរដែលបណ្ដាលឲ្យសមច័យរបស់វិញ្ញាណភ័ណ្ឌរបស់សារមន្ទីរយើងបាត់ទី1គឺហេតុផលនៃបរិស្ថានណាបរិយាកាសដែលយើងទុកចោលក្នុងសម័យខ្មែរក្រហមអីចឹងទៅវាធ្វើឲ្យរបស់ហ្នឹងវាខូចឬក៏វាពុកផុយបាត់អីចឹងទៅហើយហេតុផលទី2វាអាចរបស់ទាំងអស់ហ្នឹងត្រូវបានគេលួចយកទៅលក់នៅឯបរទេសប៉ុន្តែក្រោយពេលដែលយើងទៅជែកជាមួយខ្ញុំយើងមានសមត្ថកម្មមួយទៀតដែលយល់ថាអាចក្រោយសម័យខ្មែរក្រហមមកបុគ្គលិកឬក៏មន្ត្រីរបស់សារមន្ទីរយើងនឹងដែលអាចយករបស់មួយចំនួនដែលនៅល្អហ្នឹងយកទៅផ្ទះទៅប្រើប្រាស់ឡើងវិញអានេះក៏ជាសមត្ថកម្មនឹងមួយដែរដែលខ្ញុំហ៊ានលើកនេះដោយសារយើងឃើញលក្ខខណ្ឌមួយចំនួននៅសារមន្ទីរទួលស្លែងវាមានគ្រឿងការយកដោយសារយើងខ្វះខាតណាយកកៅអៅអីនឹងប្រើប្រាស់ឡើងវិញក៏មានដែរបាទ So when we don't have objects anymore, what do we do, right? How do we find information, which is the title of my presentation. So fortunately, the museum has kept a wealth of archival documents, especially dating from the French protectorate. As mentioned earlier, textiles and clothing were registered under the category N. And you have some records of that. You can see here a copy, just an excerpt of the catalogue of Museum of Cambodia from 1924 that was published by Grolier. And in this one, you can find the reference of 100 textiles that were acquired until 1922. ដោយតែក្នុងប្រធានបទគាត់បានលើកណាអញ្ចឹងនៅពេលដែលអវត្តមានរបស់ទាំងអស់នោះហើយតែយើងធ្វើយ៉ាងម៉េចដើម្បីអាចដឹងពីរឿងទាំងអស់នោះបានអញ្ចឹងហើយបានគាត់ជ្រើសរើសអានេះជាប្រធានបទរបស់គាត់ពីព្រោះវាបាត់300តែយើងធ្វើយ៉ាងម៉េចដើម្បីអាចរកកម្រៃនៃការបាត់បង់របស់ទាំងនោះបានអញ្ចឹងហើយស្អីដែលអាចជួយគាត់ដើម្បីសិក្សាពីកម្រៃទាំងអស់នោះបានគឺឯកសារបានសារនឹងឯងបាទមានន័យថាជាឯកសារចុះបញ្ជីកាតាឡុកចុះបញ្ជីហ្នឹងដែលវាមានបានផ្ដល់ព័ត៌មានច្រើនមែនទែនឧទាហរណ៍មួយក្នុងចំណោមទាំងអស់នេះដែលគាត់បង្ហាញក្នុង slide នេះគឺជាកាតាឡុកមួយដែលបានចុះលេខ N សម្គាល់វិញ្ញាណភ័ណ្ឌរបស់សារមន្ទីរគាត់ថាកាតាឡុកនេះមួយគឺយើងអាចរកព័ត៌មានបានជាង100វត្ថុដែលធ្វើអំពីវិញ្ញាណភ័ណ្ឌហ្នឹង And on top of that, we have 400 fish, as we call them in Kisa Barong, but also records or cards, paper cards in the collection that relate to 400 objects.
And we have them in the Grolier record and in the Boisselier record. So for the same object, you would have a record system that was updated by the second conservateur, museum director, Boisselier. So here it's the fiche or the record for the first object, the first textile object to be acquired by the museum. So you can see on the top left, numéro moué, lettre N. That's the first textile object. But on the right side, you have numéro bun, which is means that it was the fourth object to be acquired as a whole by the museum. And you have the description, obviously in Khmer, but like French Khmer, let's say, because this was done by French people. So Sampot le Buc. You have the price at the time, which was 80 piastres. The provenance, which is Phnom Penh, where it was bought. It's signed by Grolier. And then you have a little short description of the object that says, seedling of small yellow flowers on a yellow ground, 2 bands of metallic threads in the warp, perhaps imported. And on the right, you have the same, but with the Boisselier record. ចឹងទេការដែលគាត់សិក្សាទៅគាត់សង្កេតឃើញថាឯកសារមួយចំនួនហ្នឹងពេលគាត់ពិនិត្យទៅមានគេហៅថាកាតចុះបញ្ជីដែលរៀបចំក្នុងសម័យរបស់លោក Grolier ហើយមានការទៀងទាត់ពិនិត្យឡើងវិញនៅក្នុងសម័យរបស់លោក Jean Boisselier ហើយដែល report ហ្នឹងបានបង្ហាញជាក់ច្បាស់ណាស់ទៅដល់400វត្ថុតាមរយៈ report ហ្នឹងតាមនេះវាបានពិនិត្យទៅទៀងទាត់ទៅហើយយើងឃើញក្នុងកិច្ចការនេះគឺថាជាបញ្ជីនៃការបរិយាយបង្ហាញពីការទិញចូលដំបូងនៅលេខ1នៅខាងឆ្វេងដៃដែលយើងឃើញហ្នឹងគឺថា N ហើយលេខ1ហ្នឹងជាលេខចុះលេខទី1ហើយនឹង number អាហ្នឹងទៅលើ object ហ្នឹងទៅលើលេខវត្ថុហ្នឹងលេខ4ហ្នឹងហើយនឹងមានការបរិយាយអីផ្សេងដែលពាក់ព័ន្ធជាមួយនឹងការទិញហ្នឹងពីប្រភពទិញមកពីណាហើយទៅនឹងក៏មានការបរិយាយសម្គាល់អំពីស្ថានភាពរបស់វានភ័ណ្ឌនឹងដែរឧទាហរណ៍ដូចខាងលើអញ្ចឹងធ្វើគាត់ទៅសេជាភាសាបារាំងប៉ុន្តែវាមានពាក្យខ្មែរនៅក្នុងនោះដែរជារបៀបដាប់តាំងហ្នឹងណាត្រង់ screen ហ្នឹងមានន័យថាអានឹងវាជាក្បាច់ដែលមានផ្លែមានផ្កាមានពណ៌ស្អីអញ្ចឹងណាគេគាត់ថាបរិយាយដើម្បីឲ្យយើងអាចមានមូលដ្ឋានក្នុងការសម្គាល់ទៅលើវាយនភ័ណ្ឌមួយហ្នឹងវាមិនខុសអីអំពី ID របស់យើងណាហ្នឹងហើយយើងមានបញ្ជួយតាណាមានអីកន្លែងណាអញ្ចឹងទៅដូចគ្នាបាទ And so there are 400 fish which I have spent time looking at this past month. But I'm presenting you the final fish that was found in the archives that dates from 1962 and was prepared by Madeleine Giteau. You can see her signature also under Le Conservateur. So the fish remained in Pisa Barong until now. And the number is N Bunroy, so N400, or also N43 Kubia 4, which is a Boisselier number. But this object is interesting. It's no longer in the collection, but it tells a story about the history of what was happening also in the museum and outside. And this is a gift from the Mongolia delegation during the World Congress for Buddhism in Phnom Penh in 1961. So it's a gift that tells a little bit of the history of that time as well, where the Mongolian delegation came and gave that scarf to the museum. ដូចកាតាឡុកមួយនេះគឺសំខាន់ផងដែរដែលវាបានផ្ដល់ព័ត៌មានមួយចំនួនឲ្យយើងដឹងបន្ថែមទៀតនោះដូចយើងបានសម្រាយមានន័យថាលេខចុះបញ្ជី N របស់យើងមានរហូតដល់400ក្នុងចំនួនរបស់លោក Grolier មានបង្ហាញរបៀបអញ្ចឹងហើយបង Jean Boisselier ក៏មាន N42 វា42.1នឹងដែរហើយអញ្ចឹងទៅហើយ fish មួយនេះគឺវាបង្ហាញអំពីប្រវត្តិមួយដ៏សំខាន់សម្រាប់យើងសិក្សាអំពីវិញ្ញាណភ័ណ្ឌដែរដោយសារអីដោយសារវាបង្ហាញ
អំពីរបស់មួយដែលជាអំណោយរបស់ម៉ុងហ្គោលដែលជូនមកខាងយើងមកខាងសារមន្ទីរហ្នឹងហើយលោកពេលហ្នឹងដូចជាលោកស្រីក្នុងឆ្នាំ1912ហ្នឹងលោកស្រីម៉ាឡិនស៊ីតូនក៏បានទទួលចុះបញ្ជីស្អីទាំងអស់ហ្នឹងអញ្ចឹងហើយបានមានសញ្ញារបស់លោកស្រីលោកកញ្ញាម៉ាឡិនស៊ីតូនៅលើនំតែម្ដងអញ្ចឹងឃើញបាត់តែរបស់ហ្នឹងវាបាត់ពីសម័យសារមន្ទីរក៏ប៉ុន្តែ fish ហ្នឹងវាបានបង្ហាញអំពីប្រវត្តិរបស់ហ្នឹងថាមានការជាប់ទំនាក់ទំនងរវាងម៉ុងហ្គោលជាមួយនឹងខាងសុខខ្មែរយើងនៅក្នុងឆ្នាំមុនពេលនោះបាទ The back of the cards, the Grolier cards, also show a lot of additional information about the life of the textiles at the museum. On the right, you can see the back of a sample hall record, and it shows pencil dates of inventory check-ins at the top, which means that several conservator museum directors in the museum looked at the objects, checked the objects and their condition and their in the inventory, and those dates run from 1942 at the earliest to 1970 at the latest, which means that these pieces were still in the collection until at least 1970, before the fall of Phnom Penh, and that they were cared for also under Director Chia Tae-seng. And on the left, you have some details of some back of some cards, are also showing some drawings and motifs of the objects. So we don't have photos, but in some cases we have small drawings. ចឹងនេះជាព័ត៌មានមួយផ្សេងទៀតដែរដែលគេច្រើនយើងអត់បានមើលនៅខាងក្រោយកាតនៃការចុះកាតាឡុកហ្នឹងការកាតាឡុកនឹងតលបន្តនេះគឺថាយើងអត់បាននៅខាងក្រោយមានព័ត៌មានបន្ថែមទៀតដែរណាដោយបង្ហាញអំពីឆ្នាំផ្សេងគ្នាដែលក្រុមការងារនឹងបានចុះបន្តមកទាក់ទងនឹងប្រវត្តិរូបមួយនឹងអីចឹងទៅអញ្ចឹងហើយបាននៅក្នុងបទមួយហ្នឹងគាត់បានរកឃើញថានៅរវាងឆ្នាំ1942ដល់ឆ្នាំ1970ហ្នឹងគឺមានបន្តរហូតដល់ការចុះបញ្ជីមានន័យថាសម័យចៃអត់ទាន់ពេលហ្នឹងអត់ទាន់បាត់ទេរហូតមកដល់ឆ្នាំ1970ហើយទសវត្សរ៍1970អត់ទាន់បាត់ទេតតាពលគឺនៅក្នុងសម័យរបស់លោកជាថៃសេងគាត់នៅជាប្រធានគឺរបស់ហ្នឹងអត់ទាន់បាត់ណាទេប៉ុន្តែគាត់ពីសង្គ្រាមហើយឆ្នាំខ្មែរក្រហមហ្នឹងហើយសត្វរបស់ហ្នឹងវាបាត់បង់ទៅហើយក្រៅពីហ្នឹងទៅការខាងក្រោយផ្នែកខាងក្រោយការហ្នឹងគឺថាគឺមានគូជាក្បាច់បន្ថែមក្រៅពីព័ត៌មានទៅនឹងឆ្នាំផ្សេងដែលបានចុះបញ្ជីហ្នឹងគឺមានក្បាច់គូបន្ថែមឲ្យដឹងពីទម្រង់ឬក៏តាក់ទងជាមួយនឹងវិញ្ញាណភ័ណ្ឌនឹងផងដែរបាទ Speaking of photography, so in 1970, the collection was partially photographed by a French anthropologist, Bernard Dupain, who is still alive and still an active researcher. So I haven't seen all of the photos. These are just a few of them. And these photographs could potentially be matched to the museum fiche. Especially, I would say, for the whole Pidan, because of the descriptions are more detailed and the paper records. But those photos don't have acquisition numbers, so it's hard also to match fully. But this would be a next step for more research. ចឹងការសាជាគាត់ក៏បានធ្វើការចាប់អារម្មណ៍មួយផងដែរចំពោះរូបថតមួយចំនួនដែលធ្វើការថតដោយអង្គផលជាជាតិទូលោកពេណាសេគីឌីប៉ាន់នៅក្នុងឆ្នាំ1970ហើយបច្ចុប្បន្នលោកក៏នៅមានប្រជជនហើយជាអ្នកស្រាវជ្រាវដែលសកម្មផងដែរអញ្ចឹងការតាមរយៈការសិក្សាប្រៀបធៀបអស់ហ្នឹងទៅគាត់យល់ថារូបថតមួយចំនួនអាចនឹងបន្ស៊ីគ្នាជាមួយនឹងសមច័យដែលមាននៅក្នុងសារមន្ទីរយើងជាពិសេសរូបដែលបានសមច័យដែលបានបាត់បង់ទៅហើយដែលគាត់ថាលទ្ធភាពដែលគាត់អាចនឹងសិក្សាដើម្បីទៀងទាត់រវាងរូបថតរបស់លោកលេណាតដូចប៉ាំងជាមួយនឹងរបស់ដែលយើងបាត់ទៅនឹងភាគច្រើនគឺអាចជារឿងពីដានបើសិនជាពីដាន
ប្រហែលជាគាត់អាចមានដានក្នុងការស្រាវជ្រាវទៀងទាត់ថតទៅអាចនឹងរកឃើញថាពីដានស្អីខ្លះដែលយើងបានបាត់បង់ទៅក្នុងក្រោយឆ្នាំ1975 and then the museum records, through them we learn a lot about the objects that are missing, but we also learn a lot about the objects that are still in the collection. So here are a few examples of objects that I was lucky to see with Mrs. Kuntieri, who's the textile conservator at the National Museum. And so on the left, you have an example of a sampot sorbap, so gold brocaded silk textile. And there are 7 others in the collection, and they date from approximately 1910. And they're not in great shape, but they're still in the collection and conserved in the museum. And on the right, you have sampot hole. There were 2 sampot hole that were found in the 1990s, but those do not have N number, so I cannot find the equivalent of the fish, unfortunately. ក្នុងរូបនេះគាត់ក៏បានលើកផងដែរថាក្រៅទៅអំពីការផ្ដល់ព័ត៌មានពេលសិក្សាហ្នឹងពីតកតងជាមួយនឹងរូបដែលបាត់បង់គាត់ក៏បានពិនិត្យទៅជាមួយនឹងសមច័យដែលកំពុងរក្សាទុកនៅក្នុងសារមន្ទីរពីបច្ចុប្បន្នហ្នឹងដែរដែលនៅក្នុងរោងជាងខាងវិជ្ជាភ័ណ្ឌមានលោកស្រីសុគន្ធធីរីគាត់ទៅគ្រប់គ្រងកន្លែងហ្នឹងនឹងវុចច្រឡំគ្នាជាមួយនឹងខាងនោះអញ្ចឹងទេដោយតែផុសតាមជាក់ស្ដែងគឺរូបហ្នឹងយើងជារបៀបនៅក្នុងឆ្វេងដៃហ្នឹងគឺជាចរបាប់សមច័យសារមន្ទីរមាន7ផ្សេងទៀតដែររូបនេះនៅក្នុងឆ្នាំ1910សិទ្ធិស្ថានភាពតែល្អទេប៉ុន្តែដោយឡែករូបនៅក្នុងស្ដាំនោះជាប្រភេទហូលដែលមានរកឃើញនៅក្នុងឆ្នាំ1990ប៉ុន្តែជាអកុសលយើងមិនបានឃើញមានភ្ជាប់លេខ N នោះទេតែហេតុនេះហើយយើងពិបាកក្នុងការសិក្សាឆ្វេងយល់បន្ថែមទៀតអំពីប្រវត្តិរបស់រូបមួយហ្នឹង I forgot to say that in the Sampot Sorbap, there were also pieces that came from the ancient royal palace of Udon, that were part of that whole group. ចឹងគាត់បន្ថែមទៀតថាចរបាប់ហ្នឹងក៏មានឃើញប្រភពមកពីឧដុង្គផងដែររាជធានីខ្មែរយើងនៅឧដុង្គផងដែរ And then there's a good number of Cham and Malay textile pieces. I would say mostly Cham, but it's not my expertise, so I need to do more research on that. But you have on the left, for example, a wedding headscarf. This in the collection was purchased with 2 other pieces, a skirt and I think there's a big scarf, but those are lost. But we still have that wedding headscarf, and it's a combination of silk and gold thread with this gold decorated band that is called Ksai Soy, I think. And you have 2 other pieces on the right that are also Cham weaving, also mixing in the top one with gold thread, and in the bottom one just silk and whole technique mixing together. And those pieces are really beautiful and worth researching more. ក្រៅពីសមច័យខ្មែរយើងដែលបានឃើញនៅក្នុងstory ឃ្លាំងរបស់សារមន្ទីរយើងហ្នឹងការស្រាវជ្រាវក៏បានបង្ហាញផងដែរថាយើងមានសមច័យចាមម៉ាឡេឬក៏និយាយឲ្យស្ដាប់ចាមកដាលម្ដងណាចាមពីវៀតណាមកដាលហ្នឹងអញ្ចឹងទេដោយរូបគាត់បង្ហាញនេះនៅខាងឆ្វេងដៃជាបន្សែងសម្រាប់អាពាហ៍ពិពាហ៍មែនតើវាជួបក្បាលប៉ុន្តែយើងបាត់ជាមួយតាមពិតវាត្រូវមានគូជាមួយនឹងខោអាវអីផ្សេងទៀតអញ្ចឹងណាប៉ុន្តែយើងបាត់ជាមួយប៉ុណ្ណឹងហើយអាហ្នឹងវាមានលម្អបាច់ខ្សែសមាសដាំរំលេចនៅលើណែសូត្រនឹងទាំងដងដល់ឡែករូបនៅក្នុងស្ដាំពីរទៀតនោះគឺនឹងមានរំលេចខ្សែសមាសគ្នាហើយយកតាមលំនាំរបៀបហូលហ្វូមរបៀបហូលយើងនឹងបាទ And the largest remaining textiles are this unique collection of Konseng from Cham
people. So there are different names associated to those objects, but konseng means the scarf, and the krobak is a designative technique also, or you can also call them kiet, because they are tie-dyed silks. So this collection is remarkable and unique to the museum, and there are 52 of those tie-dyed headscarves from Cham people, and most likely coming from the same village because of the aesthetic that is very similar. And those pieces were, there are two pieces, one that was lost, two pieces acquired in 1926, and the big group after in 1928. Okay, អញ្ចឹងនេះជាសកម្មចៃរបស់ចាមនឹងដ៏ល្អឯករបស់សារមន្ទីរជាតិផងដែរដែលសកម្មចៃកន្សែងនេះយើងយកឃើញប្រហែលជាក្នុង52ពិសែងហើយដែលមានក្បាច់ល្អនេះខ្ញុំសន្ទុះខ្ញុំមិនចេះរឿងបកប្រែនឹងទេក៏ប៉ុន្តែក្បាច់ល្អវាល្អពិសេសហើយទន្ទឹមនឹងខ្ញុំបញ្ចប់ប៉ុណ្្នឹងបាទអូខេ Yes. Yes, please. Okay. And other remaining objects are some Khmer classical ballet, royal ballet objects. Most of them are on display in the permanent galleries, and you can go see them after this presentation, for those of you who are here. And those were acquired in the collection in 1920. ហើយនេះជារូបថតបង្ហាញអំពីសកម្មចៃរបស់សារមន្ទីរមួយប្រភេទទៀតនោះគឺតកតងជាមួយនឹងខ្មែររបាំផ្នែកសម្ភារៈនៃរបាំរបស់ខ្មែរយើងហ្នឹងបាទ Yeah, the data. My data is not right, but that's fine. Sorry. And so, and those you can find through also fish through acquisition records. And there were special gifts from the royal palace. And those were, you could see those red krohom fish basically that were saying, communicating that those were special gifts in the Grolier and the Boisselier type of course. នេះជាការមួយទៀតកាត់តលមួយទៀតដែលបង្ហាញថាវាជារបស់ដែលពិសេសនៅក្នុងសម័យរបស់លោក Grolier ហើយJean Boisselier ដោយសារការពណ៌ក្រហមនេះបង្ហាញពីរបស់ដែលពិសេសក្នុងការវាជាអំណោយដែលទទួលបានពីព្រះបរមរាជវាំងអញ្ចឹងបានគេដាក់ពណ៌នេះពណ៌ក្រហមពិសេស And through other archival documents we can find also information about exhibition, because those objects were not just bought and kept in a closet or in a storage, they were also presented in the galleries. So you have a photo here of oh, it's written in French, I could have said that in English. It's a view of the bronze and dress gallery on the left from 1930 approximately. And it's a bit hard to see, but in some of those rectangular casing, there were some pochorba. And on the right, it's an inventory by window, a diagram that shows what was showcased in this display from 1948. And you can see some N numbers, and it's written on the right, some with pole. So I put down the bottom a list of the objects that were showcased. ហើយអាខាយសំខាន់ខ្លាំងណាស់ដែរនៅពេលដែលសិក្សាទៅគឺថាយើងបានបង្ហាញអំពីព័ត៌មានមួយចំនួនដែលបានតាមរូបថតពីអាខាយនេះគឺអំពីស្ថានភាពនៃការតាំងបង្ហាញវត្ថុនៅក្នុងវិចិត្រសាលរបស់យើងតែតងសារៈទីតកតងក្នុងព័ត៌មាននេះយើងឃើញមានការដាក់តាំងបង្ហាញនៅក្នុងសារសម្រិតដែលមានវិញ្ញាណពន្ធនៅក្នុងដែរប៉ុន្តែនៅផ្ទាំងយ៉ាងនេះយើងមើលវាអត់ឃើញបាទខាងក្រោយរូបកដាលហ្នឹងហើយ អញ្ចឹងទេរូបខាងឆ្វេងហ្នឹងគឺបង្ហាញយើងរឿងហ្នឹងដោយឡែករូបខាងស្ដាំដូចជាឃើញហើយដែលមានអត្ថជ្រុងប្រមាណជ្រុងខ្ញុំមិនដឹងទេណាយើងឃើញរូបកដាលហ្នឹងគឺគាត់គូសជាមិនគូសទេនៅក្នុង record របស់យើងមានគូសជ្រុងច្រើនហ្នឹងគឺបង្ហាញមានលេខ N នៅក្នុងហ្នឹងហើយដែលលេខ N ហ្នឹងគឺយើងដឹងហើយថាជាលេខរបស់វិញ្ញាណពន្ធផ្សេងដែលគេដាក់តាំងនៅក្នុងអាទូតាំងរៀងច្រើនជ្រុងហ្នឹង អញ្ចឹងហើយគាត់បានស្រង់យកនៅលេខ N មួយចំនួនដែលបានដាក់តាំងបង្ហាញ
ក្នុងទូតាំងដែលយើងឃើញរូបថតក្នុងឆ្វេងដៃនឹងមាន N 157រហូតដល់ប្រមាណ45នេះទៅនឹងឆ្លាស់គ្នាគាត់គាត់នៅដាក់មកជាបញ្ជីមួយបង្ហាញយើងជាឧទាហរណ៍ And there was also an exhibition, international exhibition in 1963. So textiles also traveled internationally. 21 textiles went to Japan as part of a large exhibition on Khmer art in department stores, actually, not in museums, in Tokyo, Osaka, and Nagoya. And the Royal Palace also loaned a selection of dance costumes, masks, and mokot. Magali An Berthon was the curator at the time. So here you have some archival photos of the dance objects being shipped and found, arriving in Japan, and then presented in the galleries. And the right is just a list of the objects from the Royal Palace. Okay. ចឹងក្រៅអំពីអាខាយបណ្សាឋានព័ត៌មានបណ្សាឋានក្រៅពីការបង្ហាញនៅទស្សនវិជ្ជានៃការតាំងពិព័រណ៍នៅក្នុងស្រុកយើងនៅក្នុងសារមន្ទីរយើងក្តីយើងក៏បានឃើញរូបថតមួយដែលបង្ហាញអំពីការបញ្ជូនវិញ្ញាណភ័ណ្ឌរបស់យើងជាពិសេសគឺតកតងគ្រឿងសម្លៀកបំពាក់បាំអីហ្នឹងទៅតាំងពិព័រណ៍អន្តរជាតិនេះដំបូងយើងគិតថាដំបូងនៅប្រទេសជប៉ុនឆ្នាំ 1963 ហើយនៅក្នុងមិនមែននៅក្នុងសារមន្ទីរទេពេលនោះគឺនៅក្នុងគេហៅ department store នៅក្នុងកន្លែងលក់ដូចយើងនិយាយថាដូចផ្សារអីអនយើងរាល់ថ្ងៃអញ្ចឹងណាហ្នឹងហើយនៅក្រុងតូក្យូអូសាកាហ្នឹងអញ្ចឹងដែលពេលនោះការដែលរៀបចំអ្នកដែលរៀបចំទិដ្ឋាការហ្នឹងគឺកញ្ញា Magali An Berthon And okay សំទោសអារូបខាងឆ្វេងដៃខាងស្រាំដៃហ្នឹងគឺគាត់នៅជាបញ្ជីនៃវត្ថុដែលគេបានយកទៅដាក់តាំងជប៉ុនហ្នឹងបាទ And just in this photo I found, it's hard to see, but if you see at the really end of the room, I put the close-up on the right, you can see some of those textiles being showcased. ហើយរូបវិញទៀតដូចយើងបានឃើញកន្ទួលវងណាពីពណ៌ទូទៅឯប៉ុន្តែដល់ពេលគាត់ចាប់យកអាក្នុងវងចំកណ្ដាលហ្នឹងទៅគឺទាំងដូចដែលគាត់បានបង្ហាញនៅខាងស្ដាំនោះគឺថាបង្ហាញអំពីវិញ្ញាណភ័ណ្ឌដែលយើងយកទៅតាំងនៅក្នុងនៅប្រទេសជប៉ុនម្ដង And one of these objects that was on display in 1963 we still have in the collection, and this is this really beautiful floor covering in a lebok technique, so woven technique. That is quite remarkable object. So through this process and through knowing about the fish, we can learn more history about the history of this textile and the museum collection. ហើយជាក់ស្ដែងដោយរូបនេះអញ្ចឹងយើងឃើញមានយកទៅក្នុងបញ្ជីឃើញមានយកទៅតាំងនៅជប៉ុន 1963 ហ្នឹងហើយរហូតដល់ឥឡូវក៏យើងនៅមាននៅដែរអត់សម្បត្តិណាទេណាអញ្ចឹងអានេះវាជាសាច់រឿងមួយដែលល្អពីព្រោះវាជារបៀបទម្រង់តម្រាលជាលបើកអីហ្នឹងដែលយើងអាចសិក្សាអំពីប្រវត្តិនៃរូបនឹងបន្ថែមទៀតបានថ្ងៃអនាគត And just to conclude, and it's a bit outside the textile collection, but I wanted also to point out that the museum still owns a really interesting weaving tools and loom collection. And so you have the loom on display here in the galleries, and it's not clear when the loom was acquired, this carved loom, but I found an image here from probably 1930s, and you can see on the right side the loom was already on display. អញ្ចឹងក្រៅពីការបង្ហាញផ្សេងដែលតាំងវិញ្ញាណភ័ណ្ឌហ្នឹងមិនទាន់ចប់ទេរឿងហ្នឹងគឺថាយើងបានទៅការទិញព័ត៌មានទៅយើងឃើញការមានការបង្ហាញកៃតម្បាញនៅក្នុងសារមន្ទីរយើងដែរហើយយើងមិនដឹងថាវាចូលយ៉ាងម៉េចពីឆ្នាំណាអីទេក៏ប៉ុន្តែយើងគ្រាន់តែដឹងថារូបនឹងរូបថតហ្នឹងក្នុងឆ្នាំ 1930 ហ្នឹងយើងឃើញមានកៃតម្បាញហ្នឹងតាក់តាំងនៅក្នុងសាច់កៅអៅ And as early as the 1918 or so, in 1918, the museum started acquiring tools
that would show the whole weaving process from weaving to working with silk threads to doing ikat tying. So I would say that very early on, the museum has shown very strong interest in textiles, through not only through textiles, but also through tools and practices and making of textiles. ចឹងគេហៅថាពីរឿង textile ទៅយើងបានឃើញខ្ញុំសំកាត់បានឃើញគ្រឿងដែលរបស់ដែលយើងប្រើសម្រាប់រឿងតម្បាញអីផ្សេងៗទាំងចឹងអានឹងវាជាការមួយដែលបង្ហាញអំពី show it is about internal context. Oh, so in 1918 they were acquired. 1918. Okay. អញ្ចឹងទេអានឹងយើងឃើញតាមនៅក្នុងរវាងឆ្នាំ 1918 ហ្នឹងសារមន្ទីរហ្នឹងបានធ្វើការទិញចូលណានៅគ្រឿងតម្បាញអីផ្សេងដែលតេតទៅរបស់ផ្សេងៗតេតទៅនឹងគ្រឿងតម្បាញមកក្នុងសារមន្ទីរ Yes. So to finish really the presentation, it means that to me that looking at the collection and looking at the collection before 1970 helps to acknowledge the rich heritage of textiles in Cambodia and at the museum. And I want to conclude and thank Mr. Chevisat for the opportunity to share the research and to come here to the National Museum, Mrs. Kuntiri, textile conservator, librarians, Sokip and Srewat, who helped me a lot to look into those records. Monsieur Bertrand Porte also from FAO, Mrs. Lemy, who worked at the library before, and my assistant. អញ្ចឹងទេជាសេចក្តីបញ្ចប់ប្រព័ន្ធទៅលើនឹងក៏ថាក្រោយពីបានពិនិត្យទៅមើលសម្ច័យទាំងអស់ដែលទាក់ទងជាមួយនឹងឆ្នាំ 1970 ហ្នឹងទៅវាជាចំណេះដឹងមួយដែលបានផ្ដល់ជូនគាត់ឲ្យបានយល់ដឹងយ៉ាងច្រើនអំពីសក្តានុពលឬក៏ភាពសម្បូរបែបនៃវិញ្ញាណភ័ណ្ឌបេតិកភណ្ឌវិញ្ញាណភ័ណ្ឌរបស់កម្ពុជាយើងហើយទៅនឹងគាត់ក៏សូមអរគុណសម្រាប់ក្រុមការងារយើងខ្ញុំមានអ្នកទាំងអស់គ្នាមានត្រង់មានស្អីមីងលឹមជីស្អីទាំងអស់ដែលបានជួយគ្រប់គ្រងនិងសម្របសម្រួលចំពោះដំណើរការនៃការសិក្សាស្រាវជ្រាវរបស់គាត់ក្នុងរយៈពេលកន្លងមកបាទសូមអរគុណច្រើនអរគុណច្រើនជាតំណាងសារមន្ទីរជាតិកម្ពុជានាងខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះលោកស្រីបណ្ឌិត Magali An Berthon ថាខាងក្នុងលោកឆាយវិសុទ្ធប្រធាននាយកដ្ឋានសារមន្ទីរព្រមទាំងក្រុមការងារសារមន្ទីរជាតិទាំងអស់ដែលបានខិតខំប្រឹងប្រែងធ្វើការងារនិងគាំទ្រការងាររៀបចំបទកថាអនឡាញស្ដីអំពីសម្ច័យវិញ្ញាណភ័ណ្ឌសារមន្ទីរជាតិមុនឆ្នាំ 1975 នេះរហូតបានដំណើរការយ៉ាងរលូន On behalf of the National Museum of Cambodia, I would like to express my deepest thanks to Dr. Magali An Berthon, Mr. Chavisat, Director of the National Museum of Cambodia, and all of the staff of the National Museum of Cambodia who work hard to support the online talk goes on smoothly. And next programs, I would like to ask for question and answer for 15 minutes. If anyone here have any questions, please raise it up and ដូច្នេះជាចុងបញ្ចប់នេះនាងខ្ញុំមានរយៈពេល 15 នាទីសម្រាប់សំណួរនិងចម្លើយបើសិនជាបងប្អូននិស្សិតឬក៏គណៈអធិបតីឬក៏ភ្ញៀវកិត្តិយសទាំងអស់មានសំណួរចោទសួរទៅលោកស្រីបណ្ឌិត Magali
An Berthon សូមអញ្ជើញលើកជាសំណួរឡើងចា មិនតែចាំតាម Facebook ទេសូមឆ្ងល់ហើយខ្ញុំអាចសួរដូចមានបងស្រីខាងចាំដែរណាអាចមានសំណួរ They have questions here. Okay មានពីណាមានបងបងជិះ ខ្ញុំចង់សូមតើតើមក design hole គឺដែលហាងពីដែលបានរកឃើញនេះខ្ញុំចង់សូមសួរថាតើទៅនឹង design ហ្នឹងគឺជា design ដែលជនជាតិចាមគាត់ផលិតក្នុងប្រទេសខ្មែរយើងឬមកតើការនាំចូលពីប្រទេសចាម Okay the first question from our audience here he would like to you to explain about the origin of the whole scarf of that by Cham community, whether it is the local product or imported products. Oh yeah, that's a good question. There's been a lot of research by Gillian Green on those textiles. She thinks from her research that the design were Cham, but probably for Phnom Penh clients in the 1920s. The ground material for those is Chinese imported silk, and dyes are chemical. So I'm not sure it was for Cham people. I think it was more for Khmer people potentially. Okay. The Konseng, right? So it means that it would be weaving in Cambodian, but import the original products. Yes, the original material would be imported, but the dye and everything would be done here. Yes. អញ្ចឹងឆ្លើយតបជាមួយនឹងសំណួរបងប្អូនដែលថាតើកន្សែងឬក៏របស់ខាងចាមហ្នឹងគឺធ្វើនៅក្នុងស្រុកឬក៏ក្រៅស្រុកសម្រាប់ចម្លងរបស់គាត់តាមរយៈការស្រាវជ្រាវរបស់លោកស្រី Green គាត់បានផ្ដល់ជាសមត្ថកម្មថាក្បាច់លម្អស្អីទាំងអស់គឺធ្វើឡើងសម្រាប់ចាមនៅក្នុងស្រុកនឹងតែម្ដងក្នុងទសវត្សរ៍ឆ្នាំ1970ហ្នឹងប៉ុន្តែវត្ថុធាតុដែលប្រើប្រាស់មានសូត្រមានស្អីទាំងអស់ហ្នឹងគឺថាយើងនាំចូលពីចិនមកប៉ុន្តែសម្រាប់ខ្ញុំសួរបញ្ជាក់គាត់តែអញ្ចឹងមានន័យថាអានឹងធ្វើនៅក្នុងស្រុកខ្មែរទេមិនមែនយើងនាំកសែងនឹងចូលទេយើងនាំតែវត្ថុធាតុដើមតែដូចមានចលុះគីមីចលុះអីចឹងណាអាហ្នឹងរបស់ហ្នឹងដែលយើងនាំពីក្រៅមកគីមី substance ហើយនឹងសរសៃសូត្រអីចឹងទៅណាអាហ្នឹងយើងនាំពីខាងចិនបាទជឿបង bố chứ mà đi tìm bằng tây đi khác hay là có máu ăn chơi vô từ chặt chỉ mặc xây cho từ chỉ từ bằng chữ đi chỉ xây là như hôm nay là từ bố tây đi thì ăn sản xuất càng Okay, she just explained to him in the process of producing the decorate on the surface of the textile. Yes. It's not it's not ikat. It's not some put. It's kit, which is tying and dyeing. Yes. Okay. មានអីទៀតទេ Thank you. Thank you. Okay. សូមខ្ញុំសូមអធិស្ឋានឆ្លើយនៅក្នុងនេះបន្តិចដែរដោយសារមានសំណួរពីខាង Facebook ហ្នឹងរបស់បងអូនជនទីលៀងតើសកម្មច័យមានន័យដូចដេចហើយបច្ចុប្បន្ននៅក្នុងសារមន្ទីរជាតិហ្នឹងមានសកម្មច័យប្រមាណដោយសារហ្នឹងវាទាក់ទងជាមួយនឹងខាងខ្ញុំអញ្ចឹងខ្ញុំសូមអនុញ្ញាតឆ្លើយដែរសកម្មច័យហ្នឹងមានន័យថារបស់វត្ថុបុរាណយើងសួរស្រាប់ទៅវត្ថុសិល្បៈឬក៏វត្ថុបុរាណទាំងអស់ដែលរក្សាទុកនៅក្នុងសារមន្ទីរជាតិកម្ពុជាយើងនេះទាំងរបស់ដែលដាក់តាំងក្តីទាំងរបស់ដែលដាក់នៅក្នុងឃ្លាំងមួយយើងនឹងក្តីខ្ញុំសូមអធិស្ឋានខ្ញុំអត់ចាំតួលេខទាំងអស់ទេប៉ុន្តែបច្ចុប្បន្ននេះយើងមានជាង 18000 សកម្មច័យនៅក្នុងសារមន្ទីរយើងហ្នឹងបាទចាំមើលពេលក្រោយទៀតហ្នឹងខាងក្រុមជំនាញគាត់នឹងទម្លាក់សារឆ្លើយទៅបងប្អូនផ្ទាល់ថាតើយើងសកម្មច័យរបស់យើងមានប្រមាណខ្ញុំចាំតែតួលេខធំបាទសូមអធិស្ឋានទៅនឹងដែរ he just asking about the number the meaning of the term
of the collection because we translated in technical words and that's why he didn't understand. Oh yeah. And then he just asked how many collection in housing in the museum. yes. I just responded Yes, because it's 18,000, right? okay, 18,000. Yes. Yes. Okay, ចឹងសូមមានសំណួរអីទៀតអញ្ចឹងពីណាគេសូមបងប្អូនលើកទឹកចិត្តនៅក្នុងព្រោះយើងចង់ដឹងច្រើនជាងគេគាត់មានគាត់នៅអ្នកស្រាវជ្រាវគាត់នៅជួយឆ្លើយយើងណាអូខេបើសិនជាអត់ទេខ្ញុំខ្លួនឯងចង់សួរមកទៅដែរតើជំនាញបន្ទាប់នៃការសិក្សារបស់Magali ក្រោយពីរកឃើញការបាត់បង់ហើយនឹងធ្វើយ៉ាងម៉េចទៀត So if there is no other question from the floor and from the Facebook I would like to ask you what's your next plan regarding to your research after you find the missing textile from the museum collection. What are you going to do? What I'm going to do next? Here at the museum or? Yeah, in general. Okay, it's a lot. So one of the things at the museum, as I mentioned, there is more work to do with maybe the Mr. Dupain photos. Okay. Trying to go further now that I really know what the collection before 1975 was. So that's what I want to continue, learn more about the collection before 1975 and maybe find, who knows, objects from the collection that maybe ended up in private collectors or something like that in the future. Okay. ចឹងក្រោយពីខ្ញុំបានសួរគាត់សំណួរហ្នឹងហើយគាត់បានឆ្លើយថារឿងដែលបន្ទាប់ដែលគាត់ត្រូវធ្វើហ្នឹងគាត់នឹងធ្វើការផ្ទៀងផ្ទាត់ការសិក្សាស្រាវជ្រាវរបស់គាត់នឹងជាមួយនឹងរូបថតមួយចំនួនរបស់លោកឌូប៉ុងជាពិសេសទៅលើស្វែងយល់បន្ថែមទៅលើសម្ច័យដែលសារៈទីមាននៅក្នុងឆ្នាំ1975មុនហ្នឹងទៅហើយបន្ទាប់មកអាចនឹងពិនិត្យមើលនៅក្នុងឆ្នាំ1975ឬក្រោយនឹងទៀតហ្នឹងអ្វីដែលគាត់បំពេញគឺថាសង្ឃឹមថានឹងអាចរកឃើញនៅសម្ច័យរបស់យើងមួយចំនួនហ្នឹងនៅក្នុងអឺរ៉ុបនៅអឺរ៉ុបនៅក្នុងគេហៅថាវិចិត្រសាលរបស់ឯកជនឬក៏សារមន្ទីរឯកជនណាមួយយើងគាត់សង្ឃឹមថានឹងរកឃើញទេណាហ្នឹងហើយ And the second thing I would like to do is to work with weavers in Cambodia who still have the knowledge of silk weaving and maybe work with them from the fish descriptions for them to create new textiles. Okay. Not copy, but really imagine new things. Okay. អញ្ចឹងរឿងទី2ដែលគាត់ត្រូវធ្វើហ្នឹងគាត់នឹងជួបជាមួយនឹងអ្នកតម្បាញខ្មែរយើងដែលគាត់នៅយល់ដឹងចេះធ្វើអីហ្នឹងហើយគាត់ពិភាក្សាទៅលើខ្លឹមសារដែលគាត់បានឆ្វេងយល់អំពីកាតាឡុកផ្សេងហ្នឹងថាក្បាច់អញ្ចេះទៅមានអីខ្លះចឹងទៅគាត់នឹងព្យាយាមទៅជែកជាមួយនឹងអ្នកតម្បាញហ្នឹងហើយស្នើសុំឲ្យគាត់ហ្នឹងធ្វើរបស់ថ្មីមួយដែលដូចទៅនឹងការបរិយាយដែលគាត់បានរកឃើញនៅក្នុងកាតាឡុកហ្នឹង Yes, because I think that as you saw, lots has been lost. Lots have been lost, but I want to emphasize that Cambodian weaving is still existing and important, and there's a possibility to continue and be creative, and despite the loss of those of this history. អញ្ចឹងអ្វីដែលសំខាន់គឺគាត់ថាយើងសួរស្ដាប់ថាគាត់ចង់ឲ្យរបស់ដែលយើងបាត់ហ្នឹងវាអាចបង្កើតឡើងវិញដោយអ្នកតម្បាញខ្មែរយើងតែម្ដងណាពេលតែរបស់វាបាត់ហើយយើងមិនអាចទៅរកមកវិញបានប៉ុន្តែតាមរយៈកាតាឡុកដែលខ្លឹមសារផ្សេងដែលវាបានគាត់យកមកបូករួមគ្នាទៅគាត់ទៅជែកទៅនឹងបង្កើតរបស់ថ្មីមួយជំនួសរបស់ដែលបាត់ហ្នឹងបាទជំនួសរបស់ដែលបាត់ Yes. Okay. Yes. អរគុណ Magali. Okay. តើសមុជ័យមានការកើនឡើងទេតាមរយៈប្រជាពលរដ្ឋរកឃើញ
មកជូនសារមន្ទីរបាទអញ្ចឹងអធិស្ឋានលោកជុនទីលៀងខ្ញុំនឹងឆ្លើយជូនថាយើងមានតែដូចជាបឋកថាមុនយើងបាននិយាយពីសកម្មចៃដែរអញ្ចឹងទេខ្ញុំនឹងផ្ញើ link ហ្នឹងជូនទៅលោកដើម្បីអាចឆ្វេងយល់បន្ថែមទៀតអំពីប្រវត្តិនៃសកម្មចៃរបស់សារមន្ទីរជាតិយើងអញ្ចឹងខ្ញុំនឹងបញ្ជូន link ហ្នឹងទៅក្រោមសំណួររបស់លោកបាទនៅពេលហ្នឹងការកើនឡើងច្បាស់ណាស់វានឹងកើនឡើងជាពិសេសគឺយើងនៅក្រោយទទួលបានក្រោយឆ្នាំ80នេះមកគឺថាចំនួនសកម្មចៃរបស់យើងកើនឡើងហើយយើងមិនបានទិញដូចមុនទេតែនៅទីច្រើនបំផុតនៃសកម្មចៃដែលយើងទទួលបានគឺពីសប្បុរសជនពីវិជាពីថ្នាក់ដឹកនាំរដ្ឋរបស់យើងហើយនឹងថ្មីនេះគឺថាពីច្រើនយើងទទួលបានអំពីការទាមទារត្រឡប់មកវិញពីបរទេសឬក៏អំណោយត្រឡប់មកវិញពីបរទេស Regarding to your question about the increasing of the collection donated by the local, I just would like to respond that we will send the link about of the talk about the history of the collection to your comments. But I just want to let you know that for sure it is increasing for the numbers of item or from local, and especially from 1980s up to date, and we have many collections that we received from local villagers, from the government officer, and also from the international who are donated back to the National Museums of Cambodia. Yes. Okay. Yes. So were the date of the creation collection? Okay. Maybe you can answer to this one. So were the dates of creation documented for each textile piece? Oh, that's a good question. Not every time. On the records, sometimes you know that it's a contemporary piece, meaning that it was purchased in 1920 and was made in around the same time. But sometimes the information is absent from the records, so it depends on the fish. Yes. ចឹងសំណួររបស់ខាងលោកខាំរិនតើតងជាមួយថាតើមានការបរិច្ឆេទសម្រាប់វិញ្ញាណភ័ណ្ឌខ្ញុំសំបោះសង្ខេបអញ្ចឹងណាសម្រាប់គាត់ថាអាហ្នឹងជាសំណួរដែលល្អដែរពីព្រោះពេលខ្លះទៅយើងបានពិនិត្យឃើញថាវិញ្ញាណភ័ណ្ឌដែលមានហ្នឹងវាក្នុងឆ្នាំ1920ហើយពេលខ្លះទៀតយើងក៏បានផ្ដល់ការបរិច្ឆេទដែរដោយសារយើងវាអត់មានតាមស្អីដែលយើងអាចដឹងបានបាទតែមានសំណួរមួយទៀត Okay, another question on Facebook. Can old Khmer textiles making progress be applied to improve contemporary fashion, like durability and characteristics? Yes, I think so. I think what we can learn from the history of textiles can help inform how to do textiles today. Especially, I think, in terms of natural dyes knowledge and knowledge about cotton and silk weaving, and maybe also in terms of quality and time and care in the production. បើសំណួររបស់គាត់ដែលទៅតើដំណើរការនៃការធ្វើវិញ្ញាណភ័ណ្ឌខ្មែរពីបុរាណនឹងអាចជួយក្នុងការអភិវឌ្ឍគ្រឿងfashion ខាងគេទៅនឹងខោអាវសម័យថ្មីនឹងបានដែរឬអត់អីចឹងណាសម្រាប់គាត់នឹងគាត់ឆ្លើយថាហ្នឹងវាប្រកបណាស់វាអាចនឹងជួយជាពិសេសវាអាចនឹងជួយឲ្យយើងបានគិតអំពីយល់ដឹងអំពីបច្ចេកទេសនៃការធ្វើតាមបែបបុរាណហ្នឹងដោយការជួបពណ៌ក្តីដោយការធ្វើស្អីផ្សេងៗទៅក្តីហ្នឹងក៏ចម្លើយទៅគាត់បានឆ្លើយតបទៅវិញបាទ Okay មានសំណួរពីខាងគ្នាយើងអីទៀតទេនៅនេះក្តីនៅទីនេះដីឬក៏នៅពីខាង Facebook ទៀតក៏យើងខ្ញុំរងចាំកល្យាននឹងសល់ពេលប្រហែលទៀតដែរសម្រាប់កល្យានអត់លឺទេកល្យានអត់លឺ ចាបងអាចបន្ត5នាទីទៀត យល់ថាបើសាប់អូនចំខាង
ខាងអ៊ីស្លាមនៅកន្លែងនឹងស្រាប់ណាចំពោះបងក៏វាស្ដាប់បទបង្ហាញនឹងហើយតែបងយល់ថានឹងនាំយកអាសាដែលសារមន្ទីរកំពុងមានសម្ភារតាមរយៈការសាជាប្រព័ន្ធហ្នឹងណាអាចនឹង convince ទៅសហគមន៍មកអាចនឹងបញ្ចុះបញ្ចូលឬក៏បបួលសហគមន៍មកយើងហ្នឹងជួយផ្ដល់សម្ភារជួយផ្ដល់ជារបស់ប្រើប្រាស់ទៅក្នុងគ្រឿងស្អីហ្នឹងណាមកសារមន្ទីរបានថែមទៀតឬអត់ពីព្រោះយើងពីមុនវាបាត់ខ្លាយទៅហើយអញ្ចឹងណាតែយើងក្នុងមនុស្សចំនួនក្រោយអានេះមនុស្សចំនួនមុនបានរក្សាទុកមកជាង50ពីជាងតែ52ហើយជា52របស់ណាអាចជាកម្មាអាចជាខោឬស្អីចឹងណាប៉ុន្តែពីច្រើនដូចកម្មាទេណាបងហ្នឹងហើយចឹងទៅក្នុងមនុស្សចំនួនក្រោយយុវជននឹងទៅតែអូនអាចនឹងធ្វើការបន្តឬនឹងទៅអត់អានេះវា50-60ឆ្នាំមុនទៅ50ឆ្នាំក្រោយតែយើងចង់ឲ្យដាច់ទៅនឹងឬក៏យ៉ាងម៉េចដែរបងគឺOkay, because my question regarding to her as a representative or our group as a charm from community, I'm asking that we have some charm collections back to the past, about 40 or 50 years ago. So that's why whether as a younger generation, she would like to convince a community to donate it, some other textile to the museum on the purpose of reconnecting, the relationship between the museum and the charm community. Yes, you say, yeah, it should be working like that. But how to do that? This is the question that we are going to work together after this. តើគ្រប់គ្រងប៉ុន្តែតើយើងនឹងធ្វើម៉េចមិនសង្ឃឹមថាបងនឹងមកសារមន្ទីរម្ដងទៀតដើម្បីតាក់ទងគ្នាគួរធ្វើយ៉ាងម៉េចណោះអូខេអូខេមានសំណួរមួយទៀតពីលោក Cameron ដដែលលោកបានសួរOkay. Maybe last question. I don't. Okay, I think it's the last question. For me, it's okay. But I think okay, last question. That's fine. Okay. So thank you so much. Do you plan on expanding your research from white textiles to the history of costume in Cambodia? That's a big question. I think I'm going to stick more to textiles. I think, though part of my research is also looking at the clothing from tooth length, and in this case, it talks about clothing and garments. But the historical costume, probably not. But other people will be doing that. I'm hoping. Okay. ចឹងទៅទៅសំណួររបស់លោក Cameron ដែលសួរថាតើ Magali គាត់នឹងធ្វើការពង្រីកការសាជាប្រវត្តិទៅលើសម្លៀកបំពាក់របស់ខ្មែរប្រពៃណីរបស់ខ្មែរទៀតដែរទេសម្រាប់ចម្លើយរបស់លោកស្រី Magali របស់ Magali គាត់ថាគាត់មិនមានបំណងក្នុងការពង្រីកការសាជាទៅលើសម្លៀកបំពាក់ប្រពៃណីរបស់ខ្មែរនេះទេក៏ប៉ុន្តែគាត់សូមផ្ដោតទៅលើរឿងវិញ្ញាណភ័ណ្ឌទាក់ទងនឹងកសែងសសូត្រ6នេះទេប៉ុន្តែការសិក្សាស្រាវជ្រាវរបស់គាត់មួយផ្នែកទៀតគឺទាក់ទងជាមួយនឹងសម្លៀកបំពាក់ដែរប៉ុន្តែមិនប្រពៃណីនោះទេគឺថាសម្លៀកបំពាក់របស់ខ្មែរក្រហមនៅសារមន្ទីរទួលស្លែងនោះអញ្ចឹងទេគាត់ថាការទុកលទ្ធភាពនឹងឲ្យអ្នកសិក្សាស្រាវជ្រាវដទៃទៀតនឹងគាត់ធ្វើរឿងនឹងចោះសម្រាប់គាត់សុំតែរឿងប៉ុណ្្នឹងទេបាទសុំតែរឿងសិក្សាតែរឿងវិញ្ញាណភ័ណ្ឌរបៀបបុរាណអញ្ចឹងសិនទេបាទហ្នឹងហើយអញ្ចឹងកល្យានអាចចប់ I mean, I can continue all day. It's just like people want to go. ជាថ្មីម្ដងទៀតនេះខ្ញុំសូមគោរពថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅតំណាងឲ្យស្រាប់ទីជាតិកម្ពុជានេះខ្ញុំសូមថ្លែងអំណរគុណជាពិសេសយ៉ាងជ្រាលជ្រៅដល់លោកស្រីបណ្ឌិត Magali An Berthon និងលោកឆៃពិសិដ្ឋប្រធាននាយកដ្ឋានស្រាប់ទីព្រមទាំងក្រុមការងារស្រាប់ទីជាតិទាំងអស់លោកខិតខំប្រឹងប្រែងធ្វើការងាររៀបចំឲ្យបឋកថាអនឡាញនេះស្ដីអំពីសមុច្ចាយវិញ្ញាណភ័ណ្ឌស្រាប់ទីជាតិមុនឆ្នាំ 1975 ដំណើរការបានយ៉ាងរលូន On behalf of the National Museum of Cambodia, I would like to express my deepest thanks to Dr. Magali An Berthon, Director of the National Museum of Cambodia, and all of the staff of the National Museum of Cambodia who work hard to support the online talk goes on smoothly.
And also thank you to all of the participants who very active to ask a question, and thank you very much for your questions, and thank you again particularly to Dr. for your answer, and Dr. and Mr. Chavisot, Director of the National Museum of Cambodia, who kindly translate this talk. Yes, so we would like to end our talk, and thank you so much.